ខិតខ្លួនឯងតែមិនស្លាប់ត្រូវបានខាត់ខ្លួនជាលើកទី2បរិយ័តជនសង្ស័យជាឃាតករម្នាក់ដែលបានប្រើកំបិតចុងស្រួចចាក់សម្លាប់ស្ត្រីចាស់ម្នាក់ជាប្រពន្ធជាច្រើនកំបិតរួចចាក់ខ្លួនឯងតែមិនស្លាប់នោះត្រូវបានកម្លាំងនគរបាលព្រំប្រទានកម្រិតស្រាលខេត្តព្រះវិហារខាត់ខ្លួនជាលើកទី2រួចក៏សាងសំណុំរឿងបញ្ជូនទៅតុលាការខេត្តព្រះវិហារកាលពីថ្ងៃអាទិត្យទី15ខែមីនាឆ្នាំ2015នេះ លោកវិរៈសនីត្រីខាត់ហ៊ុនបានប្រាប់ឲ្យដឹងថាបុរសដែលប្រើកាំបិតចុងស្រួចចាក់សម្លាប់ប្រពន្ធរួចចាក់ខ្លួនឯងតែមិនស្លាប់ហើយបានឲ្យអ្នកចាឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្ននោះតែជននោះមិនកែប្រែត្រូវខាត់ខ្លួនជាលើកទី2ហើយត្រូវក៏សាងសំណុំរឿងបញ្ជូនទៅតុលាការខេត្តកាលពីថ្ងៃ15ខែមីនាម្សិលមិញនេះចាគឺមានឈ្មោះហ៊ុនហោតអាយុ46ឆ្នាំបានប្រាប់កាំបិតចុងស្រួចចាក់សម្លាប់ប្រពន្ធឈ្មោះឡៃលៀ
ជនសង្ស័យក៏បានចាក់ខ្លួនឯងត្រូវជាច្រានកំបិតធ្លាយពូវៀនចេញមកខាងក្រៅប៉ុនប៉ងធ្វើអត្តឃាតបញ្ចប់រឿងតែពេលនោះចាស់បរោះប៉ុនប៉ងធ្វើអត្តឃាតត្រូវបានអ្នកស្រុកជួយបញ្ជូនមកកាន់មន្ទីរពេទ្យបង្អែកដាក់ 6មករាខេត្តព្រះវិហារដើម្បីសង្គ្រោះលោកខាត់ហ៊ុនក៏បានបន្តទៀតថាក្រោយការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យបរោះដៃដល់រួចជីវិតចាស់ពីការស្លាប់ក្រោយមកក៏ចាស់យល់ឃើញថាកូនប្រុសស្រីទាំង 4 នាក់របស់ជនដៃដល់និងស្ត្រីរងគ្រោះដែលកំពុងត្រូវការអ្នកមើលថែដែលម្តាយបានស្លាប់ ឯឪពុកកំពុងរងនៅការចោតពីចាស់សម្លាញ់ច្បាប់នោះក្រោយពីការជាសះស្បើយហើយច្បាប់ក៏បានអនុញ្ញាតឲ្យបរោះដែលជាជនសង្ស័យខាងលើនេះនៅក្រៅឃុំជាបណ្ដោះអាសន្នដោយឲ្យវិលត្រឡប់ទៅកាន់លំនៅឋានវិញដើម្បីមើលថែកូនប្រុសនិងកូនស្រីទាំង 4 នាក់តែដោយសារតែជាតិជាមនុស្សមានចិត្តសាហាវមិនត្រឹមតែការមិនកែខ្លួននោះទេហើយមិនមើលថែនឹងយកចិត្តទុកដាក់ដល់កូនកូនប៉ុណ្ណោះទេថែមទាំងយកកំបិតដេញចាក់កូនត្រូវជាច្រើនកំបិតស្ទើរ
ដែលបានចាត់ការតាមនីតិវិធីច្បាប់ Look at Honkoban and Jet Chichong Crow Tat, Jun the Murtra Ban Parit and Yarong, Jaluk Strain with Tear, Nung Jal Gram Oms Lad among Cat, Look Jut Bunlu, some right work at Chat Procan Pete Bot hit the camp by Chitana, Lumitra, Mroika Sapramun, Nay Gram Promaton, that Pontaniki, Jibana Asan, Capi received Nay at 30, that Pram came in him in Samani. Ja, at Ring Dung, Hung the Satai, Ja, Kabay Nguam. จ้ากลับไปมุ่นยิงบ้านสายม่องจ้ากําลังยอมเบิ่งนิยายจมูกข้างจิตตาจ้ากลับไปงอกคือเจ๊สายเฮียงกลับไปงอกปะปุ้นจังปะเลียสายกลับไปอยู่ตะลุ่ดําบัดดอสายชีวภาพนะตนตาลูกปะใดนั้นเสียโจคลวนเด้อเฮียรับปะจอมเสียจะหลอนะจ้าเสียจะหลอมมุ่นจะค้างบัดแต่จะสหาจมูกปะปุ้นจ้าถ้าเอ็งอยู่ตะลุ่ดเอ้ยกลับไปงอกเนี่ยปะเลียสายใจบะจะค้างยังหกเด้อนะ ลูกบ้านบ่มาเอาคลาสลูกคลาสเอาคลาสลูกคลาสเตไปผู้เอ้ยยิงឥឡូវនេះយើងមិនមែនមានទេយើងមានកំពុងមានបំណុលធនាគារកំពុងមានអីផងហើយកូនត្រូវការរៀនសូត្រត្រូវការហូបចុកហ្នឹងឯងនេះបើមិនឲ្យខ្ញុំទៅលក់បានលុយពីណាចាគាត់តែរឿងអញ្ចឹងសោះនឹងលោកប្តីកំណាយទៅឯងប្រពន្ធនិយាយស្ដាប់មងាយហ៎ចាបាទទីមិនអីក៏បាត់ចាក់សម្រាប់ប្រពន្ធស្លាប់ភ្លាមៗហើយឃើញថាអញ្ចឹងឃើញប្រពន្ធស្លាប់ហើយក៏មានបំណងចង់សម្រាប់